ព្រឹទ្ធសភាក៏មានការសនុំពរឲ្យទៅបងប្អូនសិស្សានុសិស្សទាំងអស់បាទសូមជៀសឲ្យឆ្ងាយពីបញ្ហាគ្រឿងញៀនដែលបញ្ហាទាំងអស់នេះគឺជាបញ្ហាមួយដែលត្រូវតែឆ្លើយថាទេតែម្ដងចំពោះគ្រឿងញៀនដោយអាយដមមមនាងបានដែលជាអ្នកណនពាកប្រតិភិននឹងជាអនុប្រធានគណៈកម្មការអង្កេតបោះសម្អាតនៅប្រឆាំងអំពើពុករលួយនៃប្រតិភិនក៏បានសំណូមពរទៅដល់សិស្សានុសិស្សទាំងអស់បាទសូមពុកគ្រឿងញៀនហើយយើងដឹងហើយថាគ្រឿងញៀននឹងវាធ្វើឲ្យខូចអនាគតរបស់យុវជនខ្មែរយើងក្នុងសង្គមជាទាំងមូលនិងអស្ថិរភាពសង្គមបាទការលើកឡើងដូច្នេះរបស់ឯកឧត្តមមមនាងគឺបានធ្វើឡើងនៅក្នុងវេទិកាបាទនៃការបាក់បវេសនកាលនៅឆ្នាំសិក្សា 2014-2015 នៅឯវិទ្យាល័យសម្ដេចកតិប្រឹកបណ្ឌិតបុរនីហ៊ុនសែនទឹកដៅកណ្ដាលដែលមានទីតាំងស្ថិតនៅក្នុងភូមិដើមនៅក្នុងឱកាសនោះដែរគឺថាឯកឧត្តមក៏បានលើកឡើងថាសិស្សានុសិស្សទាំងអស់នៅគ្រប់ភូមិសិក្សាត្រូវតែខិតខំរៀនសូត្របន្តយកចិត្តទុកដាក់ពង្រឹងសមត្ថភាពដើម្បីឆ្លើយតបបរិការនៃសកលភាវូបនីយកម្មបាទសេដ្ឋកិច្ចមួយបែបថ្មីទាំងកម្រិតក្នុងតំបន់និងពិភពលោកពិសេសគឺថាធ្វើឲ្យកម្ពុជានឹងអាចធ្វើដំណើរទៅមុខជាមួយនឹងបណ្ដាប្រទេសនៃសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍តាមស្មារតីសហគមន៍តែមួយវាសនាតែមួយនាឆ្នាំ2015ខាងមុខនេះតែម្ដងហើយទន្ទឹមនឹងនោះអាយដមក៏បានលើកឡើងផងដែរថាការអភិវឌ្ឍវិស័យនៅលទ្ធផលថ្មីច្រើនទាំងគុណភាពបរិមាណដែលជាមូលហេតុបាទចាជាមូលដ្ឋានគ្រឹះដ៏រឹងមាំបាទឆ្លើយតបទៅនឹងចក្ខុវិស័យរយៈពេលវែងបាទដោយឈរទៅលើមូលដ្ឋាននៃយុទ្ធសាស្ត្រចតកោដំណាក់កាលទី3និងផែនការយុទ្ធសាស្ត្រវិស័យអប់រំឆ្នាំ2014-2018ដែលរាជរដ្ឋាភិបាលកម្ពុជាយើងបាននៅតែបន្តគឺថាប្រាជ្ញាចិត្តនឹងបន្តខិតខំពុះពៀរដោះស្រាយរាល់បញ្ហាដែលសេសសល់ដោយចាប់ផ្ដើមពីការអប់រំពីកុមាររហូតដល់អប់រំកម្រិតឧត្តមសិក្សាការអប់រំក្រៅប្រព័ន្ធនៅក្នុងបបផែនលើកកម្ពស់គុណភាពអប់រំស្របតាមនិន្នាការរីកចម្រើនក្នុងការលើកឡើងមួយដែលយើងដឹងហើយនេះគឺ2015សល់រយៈពេលតែមួយខែទៅពីរខែទៀតទេបាទយើងដល់ហើយបាទនៅខែវិច្ឆិកាខែ11ឯងបាទតែមួយខែទៀតខែធ្នូគឺយើងឈានចូលដល់ឆ្នាំ2015ដែលជាការធ្វើសមរណកម្មអាស៊ានតែម្ដងបាទក្នុងន័យមួយគឺថាធ្វើយ៉ាងណាបងប្អូនប្រជាពលរដ្ឋយើងជាពិសេសគឺថាយុវជនតែម្ដងគឺនឹងមានការសហគមន៍តែមួយវាសនាតែមួយនេះដែលជាការចំបាច់បញ្ចូលគ្នាធ្វើយ៉ាងណាដើម្បីឲ្យបណ្ដាប្រទេសនៅក្នុងអាស៊ានមានការរីកចម្រើននិងអភិវឌ្ឍទៅមុខកាន់តែខ្លាំង